លោកចាំវិញទេជ័យវរៈបច្ច័យបាទដល់គ្រឿងស្លៀកពាក់ស្បង់ចពោហើយបរិបត្តិបច្ច័យអាហារបរិបត្តិដែលគ្រឿងកាពីអនុបានហ្នឹងហៅថាអាហារបរិបត្តិដែរអឺហើយដល់សេនាសនៈបច្ច័យគឺតាំងពីកទេលខ្នើយព្រំអញ្ចឹងទៅដល់កុដិសាលាវិហារអញ្ចឹងទៅហៅថាសេនាសនៈបច្ច័យ ពលានភេទជ្ជៈបច្ច័យគឺថ្នាំកែរោគទាំងអស់រាប់តាំងទឹកតែខ្វេរហូតដល់ទៅថ្នាំកែរោគដែលមានថ្នាំបាត់ថ្នាំអីថៃឡណុលអេតវីលជាដើមហ្នឹងទៅហ្នឹងហៅពលានភេទជ្ជៈអស់យោនេះទានប្រវិន័យមាន4ដល់ទានប្រសូតមាន10យោអានណាំងបាយបានណាំងទឹកសម្ពុតវត្តខាងសម្ពុតយានណាំងគឺយានជំនិះវិលេបណាំងគ្រឿងលៀបគន់ខាងគ្រឿងកោប អាវសថាំងទីដេកសៃទីអង្គុយសៃយ៉ាងទីដេកបទីបាយយ៉ាងគ្រឿងបទី10នោះហៅទានប្រសូតដល់ទៅទានអភិធម្មមាន6រូបទានសត្វទានរសអីរសទានផោតថពទានបាទ ជាប់chứអត់ជាប់ មើលអាសត្វទានរូបទានសត្វទានកន្ធទានរសទានផោតថពទានធម្មារមណទានទានអភិធម្មមាន6 ណាមានអារម្មណ៍នឹងទានអភិធម្មខ្ញុំចាំខ្ញុំចិនបើនេះទានអភិធម្មចឹងទានក្នុងសាសនាយើងក៏ឈ្មោះខ្ញុំមាន6អើមាន10ទាំងអស់មាន10ប្រសូតមាន10អើខ្ញុំប្រសូតមាន10អភិធម្មមាន6ព្រះវិន័យមាន4រត់សរុបទៅវា20ទានចាំខ្ញុំណាខ្ញុំសឿនចាំអស់នេះខ្ញុំក៏ឲ្យស្គាល់ឈ្មោះដែលយោមខំធ្វើទានណាបាទក៏រៀបចំអឺសម្ដែងយកសាកងកងនេះទៅពេលអានសពឲ្យទាននេះលោកសម្ដែងថាមាន5យ៉ាងទី1ឲ្យទានស្លាប់អាជាពេកយកនេះបោទៅណាមណាគេស្រឡាញ់ច្រើនគ្នាក្នុងលោកនឹងទៅណាគេស្រឡាញ់គេរាប់អានណាទី2សัพពរិសោពុជន្តិទៅណាមណាសัพបរោះរាប់អាន ទី4កល្យាណោកតិសតោមានគេឈ្មោះពីរោះល្បីល្បាញទី4វិសារតោខ្វែតែឃ្លាវខ្លាទៅណាមកណាមិនអំអៀមមិនសយំមុខនៅឲ្យទៀនហ្នឹងណាមានអំណាចទៅណាគេរាប់អានណាដល់យើងចិត្តល្អហ្នឹងណាយើងបាទដល់ទី5វិសង្ឃទៀតយើងស្លាប់ពីលោកនេះទៅកាន់លោកប្រមុខលោកថាកាយសភេទោបរមរណាសុខតੰសកម្មបច្ចតិឲ្យទៀនដើម្បីបង្កើតឋានសួគ៌ យកពីការសួរមកបង្កើតនៅតកោស្រុកស្រំនេះអានិសង្សទានដែលញោមបានធ្វើខ្ញុំណាសូមអនុមោទនា សាធុ ទានញោមធ្វើចំពោះនេះហើយទានចំពោះសង្ឃអត់មានចំពោះអង្គណាទេនេះសង្ឃវត្តធំក៏សង្ឃសង្ឃវត្តប្លកដល់ធំដល់ពោះសង្ឃបានបុណ្យច្រើនបានបុណ្យបាទអឺបើទានពុកបាទពុកលិទានសូវបានបុណ្យនេះបុណ្យដែរដូចជាស្រូវធ្ងន់ស្រូវស្រាលអញ្ចឹងវាអាស្រូវធ្ងន់បានផលច្រើនជាងអញ្ចឹងសូមញាតិញោម អវិជ្ជាអាវិជ្ជាអានិសង្សហ្នឹងធ្វើទានចំពោះសង្ឃអញ្ចឹងញាតិញោមបានធ្វើថ្ងៃនេះក៏ទុកជាស្បៀងលៀងជីវិតញោមទៅកាន់លោកកមុខគ្រប់គ្រប់គ្នាញោមគឺអីទៅជាប់នឹងខ្លួនទេញោមមានតែបុណ្យហើយនឹងបាបប៉ុណ្្នឹងទេអញ្ចឹងញោមធ្វើហើយខំរសាទុកកុំឲ្យបុណ្យហ្នឹងបាត់ទៅវិញបើព្យាយាម4យ៉ាងរវាងកុំឲ្យបាបកើតឡើងបាបកើតហើយលះបាបចេញនេះព្យាយាមណានឹងព្យាយាមលះញោមណាព្យាយាមបាត់កុំឲ្យបាបចូលបាត់មកចូលហើយព្យាយាមលះមកវិញយល់ទេណាញោម ហើយបាទភាវនាប្រធានសន្សំបុណ្យនិយមខំសំថ្ងៃនេះតិចក៏ដោយច្រើននឹងសំដល់មួយទៀតអនុរកណាប្រធានៈកាលណាបើយើងមានបុណ្យហើយកុំឲ្យបុណ្យនោះបាត់ទៅវិញដោយសារមិនកុំឲ្យបុណ្យបាត់ទៅវិញនេះព្យាយាមយ៉ាងអញ្ចឹងប៉ុណ្ណឹងចាញោមណាកុំឲ្យណាញោមពិបាកឈឺចង្កេះឈឺជើងមកកាន់ប្រធានជាធម្មទានញោមប៉ុណ្ណឹងចុះ